សួស្តីបងបងទាំងអស់គ្នាថ្ងៃនេះយើងមកសុំណែនាំជាមួយនឹង treatment មួយដែលគេហៅថាព្យាបាលខ្មោចខ្ញុំជួបសំណួរជាច្រើនដែលបងបង chat មកសួរនិង call មកសួរដូចគ្នាថាបងមុខខ្មោចព្យាបាលបានអត់ចាថ្ងៃនេះមកសុំធ្វើវីដេអូបង្ហាញតែម្ដងសម្រាប់បងបងដែលគាត់មានបញ្ហាមុខខ្មោចបងបងត្រូវដឹងថាខ្មោចបងបងក៏កើតឡើងរយៈពេលប្រហែលហើយហើយក៏កើតឡើងដោយសារអីភាគច្រើនមុខខ្មោចបណ្ដាលមកពីការឡើងមុនកត្តាដំបូងគឺបងបងឡើងមុនហើយអញ្ចឹងមុនដែលបងឡើងមកគឺបងព្យាបាលបានត្រឹមត្រូវសម្អាតបានត្រឹមត្រូវវាស៊ីទៅដល់ខូចខាតរនាំងការពារស្បែកខូចខាតនៅស្រទាប់ស្បែកខាងក្នុងអញ្ចឹងយើងធ្វើការព្យាបាលជូនបងបងដោយប្រើប្រាស់ជាមួយនឹងម៉ាស៊ីន Innozen ដែលជាបច្ចេកទេសខ្ពស់នៅកូរ៉េតែម្ដងហើយប្រើប្រាស់ជាមួយនឹងផលិតផលជួយជួសជុលនិងធ្វើការព្យាបាលរាល់បញ្ហាមុខខ្មោចដោយយើងជ្រើសរើសប្រើប្រាស់ជាមួយនឹងប្រសិន Innozen ធ្វើការកឹបបន្តឹងបណ្ដោះជាមួយនឹងកោសិកាឲ្យវាមានសភាពតឹងហើយពិសេសបណ្ដោះកោសិកាឲ្យស្បែកមុខបងលក្ខណៈពេញហាប់ណែនមកវិញអញ្ចឹងសម្រាប់បងបងដែលគាត់មានចម្ងល់សួរថាតើការព្យាបាលមុខខ្មោចជាឬអត់អញ្ចឹងបងបងមកសាកប្រឹក្សាយោបល់សិនការព្យាបាលមុខខ្មោចនៅ My Beauty Care មិនមែនការព្យាបាលមុខខ្មោចតាមបច្ចេកទេសផ្សេងផ្សេងដែលបងបងធ្លាប់ទៅជួបនៅ clinic ផ្សេងផ្សេងទេគឺយើងមានជំនាញច្បាស់លាស់ក្នុងការព្យាបាលប៉ុន្តែបងបងត្រូវការចាយពេលវេលាពីព្រោះអីបញ្ហាមុខខ្មោចវាមានមុខខ្មោចដំណាក់កាលទី1ដំណាក់កាលទី2និងដំណាក់កាលទី3ចឹងបងបងត្រូវរៀនទទួលថាយើងសន្សំចិត្តសន្សំសន្សំនឹងទទួលបានស្បែកមុខស្អាតត្រឡប់ទៅវិញហើយការព្យាបាលនេះគឺយើងចាយពេលទៅតាមកោសិកាស្បែកមុខនីមួយៗព្យាបាលមួយលើកអាចឃើញផលពី10ទៅ15រហូតទៅដល់30%ក៏មានដែរប៉ុន្តែវាទៅតាមកោសិកាស្បែកមុខនីមួយៗពេលដែលបងធ្វើការព្យាបាល ដល់បើបងព្យាបាលដល់ដំណាក់កាលទី3ទី4ទី5ទី6ទៅតាមបញ្ហានៅលើស្បែកមុខបងនឹងឃើញសមិទ្ធផលពីដំណាក់កាលទី1រហូតដល់ដំណាក់កាលទី5ឃើញផលថាស្បែកមុខបងមានលក្ខណៈតឹងកោសិកាចាប់ផ្ដើមដោះមកមានសភាពរឹងមាំជាងមុនស្បែកមុខមានលក្ខណៈហាប់ហើយម៉ត់ស្អាតជាងមុនច្រើនបងបងអាចធ្វើការប្រៀបធៀបពីដំណាក់កាលមួយលើកមួយលើកបានហើយជាមួយនឹងតម្លៃគឺពិសេសខ្លាំងនៅ My Beauty Care ធានាជូនបងបងថាបងបងមកធ្វើការប្រឹក្សានិងពិនិត្យស្បែកមុខនៅ My Beauty Care បងបងទទួលបានស្បែកមុខល្អត្រឡប់ទៅវិញហើយជាមួយនឹងតម្លៃគឺតម្លៃពិសេសខ្លាំងតែម្ដងនៅ My Beauty Care យើងមានការព្យាបាលជាច្រើនដូចជាខេសព្យាបាលមុខជាំមុខអាចរុយមុខមានស្នាមមុនស្នាមផ្លែឬមុខក៏មុខខ្មោចមាននឹងសេវាកម្មបំពន់ស្បែកមុខជូនបងបងទៀតការបំពន់ស្បែកមុខធ្វើឲ្យស្បែកមុខគឡូភ្លឺមានសំណើមដោយមិនចាំបាច់ធ្វើការវះកាត់ឬមុខក៏ចាក់ប្រើប្រាស់មកចូលចាក់អីទេនាំតែខូចស្បែកមុខទៅថ្ងៃក្រោយហើយពិសេសការព្យាបាលនៅ My Beauty Care ធានាជូនបងបងថាព្យាបាលហើយមិនមានផលប៉ះពាល់ទៅថ្ងៃអនាគតទេពេលបងបងព្យាបាលហើយបងបងទទួលបានស្បែកមុខស្អាតរឹងមាំរហូតតែម្ដងឲ្យតែបងបងប្រើប្រាស់ skin care ដែលល្អល្អដែលមិនមានជាតិកាត់ជាតិបកធ្វើឲ្យខូចរនាំងការពារស្បែកមុខបងបងអាចធ្វើការ chat មកប្រឹក្សាយោបល់បាននៅ My Beauty Care free ជូននៅការ chat សួរឬមកក៏មកដល់ clinic ដើម្បីពិនិត្យស្បែកមុខនៅ My Beauty Care បានអញ្ចឹងសម្រាប់បងបងដែលគាត់មានចម្ងល់អីអាច chat មកសួរទៀតបានណានៅ My Beauty Care ពិតជាអាចព្យាបាលមុខខ្មោចជូនបងបងបានមែនចាប់អារម្មណ៍អាច chat មកបានអរគុណច្រើន។